ស្វាគមន៍មកកាន់ Channel Sokheng Reader Pochettino ហាក់បីដូចជាមិនទាន់ច្បាស់ពីអនាគតរបស់ Mbappe នៅ PSG ក្រោយមិនទាន់បន្តកងត្រាថ្មីលោក Mauricio Pochettino គ្រូបង្គោលក្លឹប Paris Saint-Germain បានឆ្លើយតបនឹងសារព័ត៌មាន Le Parisien កាលពីម្សិលមិញតែបានសួរនាំពាក់ព័ន្ធនឹងអនាគតក៏ដូចជាដំណើរការបន្តកុងត្រាថ្មីរបស់ខ្សែប្រយុទ្ធ Chiellini Mbappe នៅក្លឹបរបស់លោកលោក Pochettino បាននិយាយថាអ្វីដែលច្បាស់តែម្ដងនៅក្នុងពេលនេះគឺថា Chiellini នៅសល់កុងត្រាជាមួយពួកយើងមួយឆ្នាំទៀតគេនៅតែជាកីឡាកររបស់ក្រុមយើងហើយយើងក៏នៅតែយកចិត្តទុកដាក់ចតុកេសមាភិបដោយទាំងកីឡាករដែលមានកុងត្រាជាមួយយើង5ឆ្នាំផងដែរតែនិយាយទៅរឿងអញ្ចឹងវាអាចប្រែប្រួលតាមស្ថានភាពស្ថានភាពនីមួយនីមួយលោកបានបន្តថាតើតើនៅអឹមបាផេបន្តកុងត្រាថ្មីឬអត់កិច្ចពិភាក្សាមួយនេះគឺថាជាកិច្ចចរចាសម្ងាត់ហើយគេអត់ទាន់បានប្រាប់មកខ្ញុំរឿងនឹងទេអឹមបាផេត្រូវបានសារព័ត៌មានជាច្រើនចុះផ្សាយកន្លងមកថាកីឡាករនេះមិនចង់នៅ PSG ទៀតឡើយដោយគេចង់ទៅលេងឲ្យ Real តែត្រូវខកខានដោយសារតែខាង Real មិនមានលទ្ធភាពគ្រប់គ្រាន់ក្នុងការទិញយក Benzema ជាសះស្បើយពី COVID និងបានត្រឡប់មកវឹកហាត់វិញនៅថ្ងៃនេះហើយខ្សែប្រយុទ្ធបារាំង Karim Benzema បានជាសះស្បើយពីជំងឺ COVID-19 ហើយកាលពីថ្ងៃទី29ខែកក្កដាឆ្នាំ2021នេះបើយោងតាមការចុះផ្សាយរបស់ Marca កីឡាកររ៉ាម៉ាឌ្រីតរូបនេះត្រូវបានគេរកឃើញមានវិជ្ជមាន COVID-19 កាលពីថ្ងៃទី23ខែកក្កដាឆ្នាំ2021កន្លងទៅនេះនឹងតម្រូវឲ្យនៅដាច់ដោយឡែកនិងទទួលការព្យាបាលរហូតមកបាទតាមប្រភពខាងលើក្រោយជាសះស្បើយពីជំងឺឆ្លងមួយនេះភ្លាម Benzema បានត្រឡប់ទៅវឹកហាត់វិញតែម្ដងជាមួយក្រុម Real របស់ខ្លួននៅក្នុងថ្ងៃនេះដើម្បីត្រៀមប្រកួតនៅក្នុងរដូវកាលថ្មីនៅក្នុងរដូវកាលថ្មីឆ្នាំ2021-2022ខាងមុខនេះ Real នឹងត្រូវប៉ះជាមួយក្លឹប Alaves ក្នុងក្របខ័ណ្ឌ La Liga នៅថ្ងៃទី15ខែសីហាឆ្នាំ2021ខាងមុខក្រុមគ្នាលន់មាត់សរសើរ Mateo ដែលពូកែបណ្ដាបាល់មានដងកាត់ទៅឪពុកនៅកំឡុងពេលវិសមកាលកាលពីពេលថ្មីៗនេះលីអូនីមេស៊ីបានបង្ហោះនៅវីដេអូខ្លីមួយពាក់ព័ន្ធនឹងការលេងស្វាដណ្ដើមបាល់ជាមួយកូនប្រុសខ្លួនមានដូចជាម៉ាទីអូមេស៊ីនិងធីអាហ្គោមេស៊ីហើយក្មេងប្រុសម្នាក់រៀងថតទៀតដែលមិនស្គាល់តសញ្ញាច្បាស់យ៉ាងណាគេចាប់អារម្មណ៍ខ្លាំងទៅលើក្មេងតូចវ័យ5ឆ្នាំគឺម៉ាទីអូដែលត្រូវបានគេស្គាល់ជាក្មេងដ៏ច្រឡើមមួយរូបហើយមើលការលេងបាល់របស់គេនេះវិញគឺមានដងដូចជាពុកអីចឹងម៉ាទីអូអាចទាត់បាល់ចំចំគោលដៅហើយចេះទាំងបច្ចេកទេសបណ្ដាឲ្យបាល់ផុតជើងអ្នកដែលចូលមករណ្ដំតាមទៀតវីដេអូដែលមេស៊ីបានបង្ហោះចេញនោះមានការចុចចូលចិត្តជាង6លាននាក់ហើយមតិជាច្រើនបាននិយាយស្រដៀងគ្នាថាម៉ាទីអូគេនឹងខ្លាចជាអ្នកស្នងតំណែងពិតប្រាកដបន្ទាប់ពី M10 ហើយគេហាក់ដូចជាក្មេងដែលមានដងពីកំណត់អញ្ចឹងជាមួយនឹងបាល់ទាត់ក្រោយផុតកុងត្រាឈីលានីបញ្ជាក់ច្បាស់ហើយថារដូវកាលថ្មីនឹងលេងឲ្យក្លឹបមួយនេះខ្សែការពារឆ្នាំរបស់ជម្រើសជាតិអ៊ីតាលី GOGO ឈីលានីបានផុតកុងត្រាជាមួយក្លឹបជូវិនទុសកាលពីចុងខែមិថុនាឆ្នាំ2021កន្លងទៅហើយមកទល់ពេលនេះមិនទាន់សម្រេចផ្លូវការថានឹងលេងឲ្យក្លឹបណានោះទេតែយ៉ាងណាតាមការបញ្ជាក់ពីសម័យខ្លួនគឺឲ្យតម្រុយច្បាស់កាម 100% ហើយត្បិតបើកុងត្រាកន្លងផុតទៅក៏គេនឹងនៅតែបន្តឈរជើងឲ្យក្លឹបមូលដ្ឋានក្នុងទីក្រុងតូរីនគឺជូវិនទុសនៅរដូវកាលក្រោយដដែលហើយកុងត្រាថ្មីត្រៀមនឹងចុះហត្ថលេខានៅពេលឆាប់ៗខ្សែការពារទើបជួយអ៊ីតាលីលើកពានយូរ៉ូ2020និយាយខ្ញុំនៅទីក្រុងតូរីននៅថ្ងៃច័ន្ទព្រោះអីម៉ាស៊ីមីលីណូអេឡេក្រីក៏កំពុងរងចាំខ្ញុំនៅទីនោះលោកបន្តខ្ញុំនឹងទៅចូលរួមនៅជួបបន្ទូក្រោយពីសម្រាប់លំហែកាយរួចរាល់ដែលខ្ញុំនឹងព្យាយាមបញ្ចប់អាជីពជាមួយការឈ្នះពានរង្វាន់បន្ថែមទៀតព្រោះការឈ្នះពានជាអ្វីដែលខ្ញុំស្រីឃ្លានចង់បានបំផុតគូបញ្ជាក់ថាឈ្នានីគេបានចូលរួមនៅជួបបន្ទូនាឆ្នាំ2005ហើយបានបង្ហាញខ្លួនសរុប535ប្រកួតមកហើយតាមដឹងគេតំណងជាព្រមព្រៀងកុងត្រាថ្មីសារនេះរយៈពេល2ឆ្នាំបន្ថែមទៀតពលគឺដល់ឆ្នាំ2023 Varane និយាយបែបណាដែរទៅកាន់ Real ក្រោយចាក់ចេញមក Man Uខ្សែការពារបារាំងកីឡាកររ៉ាហ្វាអែល Varane បានផ្ញើសារលាអ្នកគាំទ្រ R.Madrid បន្ទាប់ពីខ្លួនផ្លាស់ទៅកាន់ក្លឹប Manchester United នៅក្នុងចុងខែកក្កដានេះនៅក្នុងបណ្ដាញសង្គមរបស់ខ្លួន Varane បានសរសេររៀបរាប់ពីបទពិសោធន៍និងអនុស្សាវរីយ៍ជាមួយក្លឹប R. Madrid ជាមួយគ្នានោះដែរអ្វីដែលកីឡាកររូបនេះបំភ្លេចមិនបាននោះគឺប្រតិកាឡាដេស៊ីម៉ាដែលជាប្រតិការបស់ក្លឹប R. Madrid ឈ្នះពានក្របខ័ណ្ឌកំពូលអឺរ៉ុប Champions League លើកទី10ដោយនៅពេលនោះជាការឈ្នះពាន Champions League ជាលើកដំបូងក្រោយខកខានអស់ច្រើនជាង10ឆ្នាំក្រៅពីនេះ Varane ក៏បានអរគុណអ្នកគាំទ្រ R. Madrid និងប្រជាជននៅស្ប៉ាញដែលបានស្វាគមន៍វត្តមានរបស់ខ្លួននៅពេលដែលខ្លួនស្នាក់នៅស្ប៉ាញផងដែរ
Some to prepong dieta, Kelako, Barang, by my paper and by Chanam Rumi, Ban Chiro County, Moria Madrid, or Yap Pitching Dap Chanam, like Clone Mug Lane, a real tank, Pitchnapi Pond at Moimbo, Kelako Rumi Lane, a rock by Roy Hawks up a good, Nung Rock Band up a big crop, the club written in Madrid, Moini. Sangat Man City, Trim that some Nabato Contra, Yap by Chanam, Junarach Nam, my rope. កាលពីពេលថ្មីៗនេះមានលីកឮថាក្រុមមីឃីវមែនឆេស្ទ័រស៊ីធីបាននឹងកំពុងរៀបចំសំណាកុងត្រាថ្មីរយៈពេល3ឆ្នាំបន្ថែមទៀតជូនដល់តារាឆ្នាំអេដិសនដែលជាអ្នកចាំទីដៃទី1ប្រចាំក្រុមបាទទោះជាកុងត្រាបច្ចុប្បន្នរវាងក្លឹបនិងកីឡាករនោះនៅមានសុពលភាពរហូតដល់ឆ្នាំ2028ប្រាំក្តីយោងទៅតាមរបាយការណ៍ពី The Athletic បានទិញអ្នកចាំទីវ័យ27ឆ្នាំលោកនេះមកកាលពីឆ្នាំ2007ដែលបានផ្ទេរចេញពីក្លឹបបេនហ្វីកាក្នុងតម្លៃប្រមាណ37លានផោនហើយជាមួយចេកទេសកាលពីសំណាញ់ទីរបស់គេបានជួយឲ្យអេដិសនទទួលតំណែងជាអ្នកចាំទីដៃទី1ចាប់តាំងពីឈានជើងចូលលេងទៅទឹកដីអង់គ្លេសហេតុតែចង់បានលូកាគូមកស្តេមហ្វតប្រិចវិញតើឃីវឆេលស៊ីហ៊ានចាស់លុយរយលានដុល្លារ ក្រុមតៅឃីវឆេលស៊ីមួយរយៈកាលចុងក្រោយនេះហាក់អន្ទះសារចង់បានខ្សែប្រយុទ្ធឆ្នាំមួយរូបមកលេងនៅតំបន់ខាងលើខ្លាំងណាស់ខណៈអតីតកីឡាកររ៉ូម៉ាឡូលូកាគូគឺជាកីឡាករស្ថិតក្នុងរ៉ាដាររបស់ក្រុមម្ចាស់ពានរង្វាន់អឺរ៉ុបបើយោងទៅតាមប្រភពសារព័ត៌មានអ៊ីតាលីល្បីៗដូចជាខូរីយេដេឡាសេរ៉ានិងឡាហ្កាសេតាដេឡូស្ពតសុទ្ធតែធ្វើការអាងថាឆេលស៊ីហ៊ានចំណាយលុយរហូតដល់130លានអឺរ៉ូ ទៅកាន់ក្រុមអ៊ីនទើរមីឡានសម្រាប់ការទិញលូកាគូមកទឹកដីស្តេមហ្វតប្រិចវិញក្រឡេកទៅមើលស្ថានភាពនៅក្លឹបអ៊ីនទើរឯណោះវិញបើទោះជាបច្ចុប្បន្នពួកគេកំពុងជួបប្រទះបញ្ហារ៉ាវត្ថុក្តីរហូតដល់ឈានការលុកកីឡាករចេញជាច្រើនរូបតែមកទល់ពេលនេះនៅមិនទាន់មានសញ្ញាណាមួយពីក្លឹបនិងសម្បីតែកីឡាករដែលបង្ហាញថាចង់ចាក់ចេញពីទឹកដីអ៊ីតាលីនៅឡើយផ្ទុយទៅវិញលូកាគូបែរជាបង្ហាញអារម្មណ៍រីករាយពេលលេងនៅអ៊
ប់គ្រងរបស់អ្នកចាត់ការជាច្រើនរូបតែនៅទីនោះគេហាក់ដូចជាលេងដោយមិនមានទំនុកចិត្តពលក្រន់តែផ្លាស់ទៅលេងនៅ West Brom និង Everton ភ្លាមគេទទួលបានការចាប់អារម្មណ៍ខ្លាំងនិងផ្ទេចេញទៅលេងនៅ Everton ជាផ្លូវការរហូតដល់បង្កើតការផ្ទេតម្លៃថ្លៃបំផុតមួយសម្រាប់ក្រុម Manchester United នាពេលក្រោយថែមទៀតក្រោយលើ Arsenal ចង់បានទៅវិញ R. Madrid ដាក់ចេញតម្លៃទិញផ្ដាច់មួយភ្លាមសម្រាប់ Odegaard ក្រុមកំភ្លើងធំ Arsenal នឹងត្រូវការចំណាយប្រមាណ50លានអឺរ៉ូឬស្មើ 42.5 លានផោនដើម្បីចោះតលាខាជាមួយខ្សែបម្រើ Martin Odegaard លើកិច្ចព្រមព្រៀងជាចន្ទ្រៃពីក្លឹប R. Madrid ជាស្ដែងកីឡាករសញ្ជាតិ Norway រូបនេះបានបង្ហាញពីភាពលេចធ្លោមួយក្នុងកំឡុងពេលខ្ចីជើងជាមួយក្រុមកំភ្លើងធំកាលពីរដូវកាលមុនហើយមិនតែប៉ុណ្ណោះគ្រូបង្វឹកលោក Mikel Arteta ក៏មិនបានលាក់បាំងពីបំណងប្រាថ្នារបស់លោកក្នុងការរក្សាខ្សែបម្រើរូបនេះទុកយ៉ាងហោចណាស់មួយឆ្នាំទៀតផងដែរយ៉ាងណាមិញ Odegaard បច្ចុប្បន្នកំពុងតែចូលរួមជាមួយក្លឹប Madrid នៅក្នុងការប្រកួតមិត្តភាពដើម្បីអនុញ្ញាតឲ្យគ្រូបង្វឹកថ្មីលោក Carlo Ancelotti សម្រេចចិត្តថាតើខ្សែបម្រើវ័យ22ឆ្នាំនេះនឹងក្លាយជាផ្នែកមួយនៃផែនការរបស់គាត់សម្រាប់រដូវកាលថ្មីខាងមុខនេះឬអត់តែទោះយ៉ាងណារបាយការណ៍ចុងក្រោយមួយនៅក្នុងប្រទេសអេស្ប៉ាញបានអះអាងថាអូឌីហ្គាតហាក់មិនចង់ចំណាយពេលបន្តជាមួយក្លឹបម្ចាស់ដីបេណាប៊ូនោះទេហើយគេក៏កំពុងពិចារណាវិលត្រឡប់ទៅកាន់ក្លឹបអាសនាវិញផងដែរមិនតែប៉ុណ្ណោះបើតាមការដឹងពី ESPN បានបង្ហាញថាក្លឹបម៉ាឌ្រីតនឹងមិនមានលទ្ធភាពអនុញ្ញាតឲ្យអូឌីហ្គាតចាក់ចេញក្នុងលក្ខខណ្ឌខ្ចីជើងម្ដងទៀតនោះទេដោយសារតែមានបញ្ហាផ្នែករ៉ៃវត្ថុរួមទាំងមិនមានលទ្ធភាពក្នុងការរកអ្នកថ្មីមកជំនួសផងដែរដូច្នេះហើយប្រសិនបើខ្សែបម្រើរុកនេះពិតជាចង់ចាក់ចេញពិតមែននោះពួកគេនឹងទាមទារថ្លៃខ្លួនប្រមាណ 42.5 លានផោនអ្នកជំនាញ Romano បង្ហាញថាក្លឹប Man City កាន់តែគៀកយកបានកីឡាករតម្លៃខ្ទង់100លានរុកនេះហើយក្រុម Midfield Manchester City ហាក់កាន់តែគៀកក្នុងការចោះតលេខាយកខ្សែបម្រើចេករីលីសបន្ទាប់ពីពួកគេបើការចរចាចំពោះលក្ខខណ្ឌមួយចំនួននៅក្នុងប្រមាណសប្តាហ៍ថ្មីៗនេះជាស្ដាយមកតាមរបាយការណ៍ពី The Athletic បានបង្ហាញការពីដើមសប្ដាហ៍នេះថាក្រុមម្ចាស់ជើងឯកក្របខណ្ឌ Premier League កំពុងពិភាក្សាជាមួយក្រុម Villa ជំវិញការផ្ដល់ជូនសំណើធំមួយហើយ Club City មានទំនុកចិត្តខ្ពស់ថាសំណើដែលមានតម្លៃប្រមាណ100លានផោនរបស់ខ្លួននឹងអាចធ្វើឲ្យពួកគេចោះតលេខានាំយក Release មកកាន់ទឹកដី Etihad បានហើយមិនតែប៉ុណ្ណោះបើយោងតាមអ្នកជំនាញខាងទីផ្សារគឺលោក Fabrizio Romano បានបញ្ជាក់បន្ថែមទៀតក្នុងពេលថ្មីៗនេះថាឥឡូវនេះ Manchester City កំពុងតាក់ទងដោយផ្ទាល់ជាមួយក្លឹប Villa សម្រាប់ចេករីលីស
ការចរចាកំពុងបន្តដើម្បីឈានដល់កិច្ចព្រមព្រៀងជាក់លាក់មួយហើយមិនយូរទេការសម្រេចមួយនឹងធ្វើឡើងនៅថ្ងៃបន្ទាប់យ៉ាងណាមិញអ្នកចាត់ការទូទៅក្រុមមែនស៊ីធីលោកប៉េបការ្ឌីយ៉ូឡាយកឃើញថាជិករីលីសនឹងអាចជាការបន្ថែមដ៏ល្អបំផុតមួយសម្រាប់ក្រុមរបស់គាត់ជាពិសេសនៅពេលដាក់ឲ្យលេងនៅក្នុងតំបន់បម្រើជាមួយកីឡាករ Kevin De Bruyne ហើយតែចង់បន្តដំណើរទៅមុខជាមួយបាសា Dest ថាគេសុខចិត្តបដិសេធសំណើក្លឹបធំៗទាំង3នេះខ្សែការពារឆ្នើមសឺជីណូដេសត្រូវបានគេរាយការណ៍ថាបានបដិសេធសំណើពីក្លឹបធំៗចំនួន3នៅអឺរ៉ុបដោយសារតែរូបគេកំពុងសម្លឹងរកមើលការប្រកួតប្រជែងសម្រាប់តំណែងលេងទៀងទាត់មួយនៅក្នុងក្រុមបាសេឡូណាសម្រាប់រដូវកាលថ្មីជាក់ស្ដែងកីឡាករសញ្ជាតិអាមេរិករូបនេះបានបង្ហាញខ្លួនសរុបចំនួន41ប្រកួតនៅក្នុងពានរង្វាន់ទាំងអស់សម្រាប់រដូវកាលដំបូងរបស់គេនៅឯទឹកដីខេមនូក្រោយពីបានផ្ទេរមកពីក្លឹបអាហ្សាក់ក្នុងតម្លៃខ្លួនប្រមាណ20លានផោនកាលពីខែតុលាឆ្នាំមុនតែទោះជាយ៉ាងណាក្រុមបាសេឡូណាហាក់កំពុងស្ថិតនៅក្នុងគោលចំហមួយដែលធ្វើឲ្យពួកគេចាំបាច់ត្រូវលក់តារាឆ្នើមនៅក្នុងក្រុមមួយចំនួនចេញក្នុងការកាត់បន្ថយទៅលើការចំណាយផ្សេងៗដើម្បីធានាថាពួកគេអាចនាំជោគកីឡាករថ្មីៗក៏ដូចជារៀបចំផ្ដល់ជូនកិច្ចសន្យាថ្មីដល់ខ្សែប្រយុទ្ធឆ្នើមលឿនមេស៊ីផងដែរហើយយ៉ាងណាមិញមកតាមការដឹងពីសារព័ត៌មាន ESPN បានរាយការណ៍ថាក្លឹបធំៗដូចជា Arsenal, Bayern Munich និង Borussia Dortmund សុទ្ធសឹងតែបានធ្វើការតាក់ទងមកកាន់តារាឆ្នើមវ័យ20ឆ្នាំរួមនេះប៉ុន្តែយ៉ាងណាក៏ដោយ Dest ត្រូវបានគេរាយការណ៍ថារូបគេបានធ្វើការបដិសេធចំពោះសំណើរបស់ក្លឹបទាំង3នេះភ្លាមក៏ដូចជាក្រុម AS Monaco ផងដែរព្រោះតែខ្សែការពីរនេះពិតជាមានបំណងចង់បន្តលេងឲ្យក្លឹប Barcelona នឹងទទួលបានភាពជោគជ័យនៅទីនេះស្ងាត់ស្ងាត់គ្រូតាវេងហ្គើកំពុងត្រូវក្រុមជំនឿជាតិធំមួយតាក់ទងឲ្យទៅធ្វើជាគ្រូបង្វឹកថ្មីរបស់ពួកគេលោកអាសិនវេងហ្គើបានសម្រេចចិត្តបញ្ចប់ពេលវេលា22ឆ្នាំរបស់គាត់ក្នុងនាមជាអ្នកចាត់ការក្រុមបន្ទាប់ពីអតីតគ្រូបង្វឹកក្រុមកំពង់ធំអាសនារុកនេះបានប្រកាសចូលនិវត្តន៍នៅឆ្នាំ2018ហើយបច្ចុប្បន្នគាត់ត្រូវបានតែងតាំងធ្វើជាប្រធានផ្នែកអភិវឌ្ឍបាល់ទាត់ពិភពលោករបស់ FIFA តែទោះជាយ៉ាងណាក៏ដោយយោងតាមរបាយការណ៍ថ្មីបំផុតមួយនៅក្នុងប្រទេសស្វីសបានបង្ហាញឲ្យដឹងថាបារាសជាតិបារាំងរុកនេះកំពុងត្រូវបានក្រុមជំនួយជាតិស្វីសជ្រើសរើសធ្វើជាបេក្ខភាពដ៏ស័ក្តិសមមួយដើម្បីធ្វើជាអ្នកចាត់ការក្រុមថ្មីរបស់ពួកគេរំលឹកផងដែរថាបើទោះបីជាស្វីសបានឈានដល់វគ្គ8ក្រុមចុងក្រោយនៅក្នុងព្រឹត្តិការណ៍យូរ៉ូ2020កន្លងទៅក៏ដោយប៉ុន្តែក្រុមវគ្គរបស់ពួកគេគឺលោកវ្លាឌីមៀផេតកូវិកបានសម្រេចចិត្តចាក់ចេញពីតំណែងនិងជ្រើសរើសទៅដឹកនាំក្លឹបបុកដោរបស់ក្របខ័ណ្ឌលីកអងចំនួនវិញហើយសារតែមូលហេតុនេះទើបសមាគមកីឡាបាល់ទាត់របស់ប្រទេសស្វីសបាននៅកំពុងស្វែងរកអ្នកចាត់ការថ្មីមួយរូបដែលមានបទពិសោធន៍គ្រប់គ្រាន់ក្នុងការសម្របខ្លួនបានយ៉ាងឆាប់រហ័សទៅនឹងទូនាទីដឹកនាំក្រុមជម្រើសជាតិជាពិសេសដើម្បីត្រៀមខ្លួននៅក្នុងការប្រកួតពានរង្វាន់ World Cup ដែលនឹងឈានមកដល់ក្នុងរយៈពេលតិចជាង18ខែទៀតនៅឯប្រទេសកាតាគូបញ្ជាក់ផងដែរថាចាប់តាំងពីបានចាក់ចេញពីក្លឹប Arsenal លោក Wenger តែងត្រូវបានភ្ជាប់ទំនាក់ទំនងជានិច្ចជាមួយនឹងការវិលត្រឡប់មកដឹកនាំក្រុមវិញជាពិសេសជាមួយក្លឹបបាយ៉ែនមុនិចប៉ុន្តែទោះយ៉ាងណាគាត់នៅតែសម្រេចចិត្តមិនចង់តាក់ទងជាមួយការងារជាគ្រូបង្វឹកនៅឡើយនោះទេមកដឹងដំណែងប្រធានក្រុមថ្មីទាំង4របស់ R.Madrid ក្រោយ Ramos និង Varane ចាក់ចេញទៅក្លឹប R.Madrid បានធ្វើការរៀបចំដំណែងប្រធានក្រុមទាំង4រុកសារឡើងវិញសម្រាប់ត្រៀមរដូវកាលក្រោយនេះបន្ទាប់ពីអតីតប្រធានក្រុម Sergio Ramos និង Rafael Varane ត្រូវបានផ្ទេរទៅលេងឲ្យក្លឹបផ្សេងជាស្ដាយរ៉ាម៉ូសបានសម្រេចចិត្តបញ្ចប់អាជីពដ៏ជោគជ័យរបស់ខ្លួនជាមួយក្លឹបយាយស្ប៉ាញរដូវក្តៅនេះក្រោយពីបានបញ្ចប់ការផ្ទេរដោយគ្មានតម្លៃខ្លួនទៅកាន់ក្រុម Paris Saint-Germain ទន្ទឹមនឹងនេះដែរ Varane ក៏កំពុងខិតចិត្តចាក់ចេញពីក្លឹប Los Blancos ផងដែរបន្ទាប់ពីបានយល់ព្រមផ្ទេរទៅកាន់ក្លឹបវិស័យក្រហម Manchester United ក្រោយឈានដល់កិច្ចព្រមព្រៀងមួយដែលមានតម្លៃប្រមាណ41លានផោនហើយយ៉ាងណាមិញវាត្រូវបានគេរាយការណ៍ថា Marcelo បានទទួលតំណែងពី Ramos ក្នុងនាមជាប្រធានក្រុមធំកាលពីដើមខែកន្លងទៅស្រាប់ពេលខ្សែការពារប្រេស៊ីលនេះក៏បាននិយាយផងដែរថាវាគឺជាកិត្តិយសនិងការទទួលខុសត្រូវដ៏ធំធេងមួយនៅក្នុងការធ្វើជាប្រធានទី1សម្រាប់ក្លឹបធំដូចជា Madrid នេះលើពីនេះយោងតាម Football España បានឲ្យដឹងទៀតថាខ្សែប្រយុទ្ធ Karim Benzema នឹងទទួលតំណែងបន្តពី Marcelo ក្នុងនាមជាប្រធានក្រុមទី2របស់ក្លឹបស្រាប់ពេលណាឆោត្រូវបានតែងតាំងជាប្រធានក្រុមទី3តាមពិតទៅ Varane នឹងក្លាយជាប្រធានក្រុមទី4របស់ក្លឹបប៉ុន្តែដោយសារតែការផ្ទេររបស់គេទៅកាន់ Old Trafford នោះមានន័យថាខ្សែបម្រើ Luka Modric នឹងទទួលបានតម្លៃមួយនេះចំនួនវិញសូមអរគុណសម្រាប់ការទស្សនានិងកុំភ្លេចចុច Subscribe ម្នាក់មួយផង